បងអូនឃ្លានមិនមែនអូនទេកូនបងតាជាអ្នកឃ្លាន អេអេមានកាទៀវអត់ អស់ហើយអូនអស់ហើយ អស់ហើយអ មួយអូនយកសណ្តែកធម្មតាឯអូនណែ បា បាន ទអ្នកលុយ អរគុណចា បាទ ពីរហើយហើយនេះកំពុងដល់ណាហើយហ្នឹងមិនបាច់ចាំរាប់មិនបាច់ចាំអីទេចូលដេកវិញ ជាតួឯក្នុងភាពយន្តដែរអូនតែងស្រមៃមានន័យលើអ្វីសំខាន់រហូតនិយាយមិនចេញ មកកាទៀវមកហើយ នេះបងទៅមកពីណាហ្នឹងបើកផ្លឹងកដាយប់ថ្មនេះហ៎មិនដឹងទេថាប្រពន្ធកំពុងតែគេង នេះក្រាញ់អូនចង់ញ៉ាំកាទៀវហ៎នេះបងរត់តិចបានហាញ់តា មែនហើយមែនហើយគេឃ្លានតែគេឃ្លានកន្លះម៉ោងមុនមិនមែនកន្លះម៉ោងក្រោយទេបងយល់ទេយកទៅណាក៏យកតែអូនលែងឃ្លាននេះធុញណាហើយកុំភ្លេចបាត់ភ្លើងផងអូនហើយនឹងកូនត្រូវការគេង អូយ បាត់អីបាត់បែបនេះប្រកាសជាមានអ្នកណាម្នាក់មកច្បាច់ម៉ាស្សាជើងឲ្យយើងជាមិនខានទេឬក៏ឬមួយក៏ដូចចាស់ចាស់ថា មានខ្មោចមកជួយម៉ាស្សាឲ្យយើងនៅពេលដែលយើងកំពុងគេងលក់នេះហឹមបើមានក៏ល្អព្រោះអីណាក៏គ្រាន់បើជាងអ្នកខ្លះខែងប្រពន្ធពិបាកដោយសារតែខ្លួនឯងធ្វើមិនដឹងមិនលឺមិនខ្វល់ ហឹមនិយាយអញ្ចឹងក្រាញ់ថ្ងៃនេះគឺជាថ្ងៃសម្រាប់អីហឹមមែនហើយថ្ងៃនេះគឺជាថ្ងៃសម្រាប់អន្តានេះកុំប្រាប់ណាថាធ្វើការអូថេថែមមកមិនដឹងថ្ងៃឈប់មិនដឹងថ្ងៃសម្រាប់បែបនេះនោះហើយនេះបងកំពុងតែធ្វើអីហ្នឹង តែនតែនតែនណែមិនកូនសួរបងអញ្ចឹងនេះបងកំពុងតែធ្វើអាហារពេលព្រឹកញ៉ាំទៅបើប្រពន្ធរបស់បងនិងកូនរបស់បងនឹងណា នេះណាហឹម ណែនេះបងទៅធ្វើអីខុសមែនទេតើបានជាមកធ្វើអាហារពេលព្រឹកយកចិត្តអូនបែបនេះ ណែថ្ងៃនេះជាថ្ងៃចុងសប្តាហ៍ថាអូន កុំបងវាយឲ្យសោះទម្លាប់បងណាមិនដែលធ្វើអញ្ចឹងទេនេះកុំអាងថាអូននៅតែផ្ទះមិនដឹងអីឲ្យសោះហ៎ បើអញ្ចឹងអូនថាតើមើលថាបងកំពុងតែធ្វើអី គឺបងកំពុងតែធ្វើរឿងខុសមិនដែលមនុស្សណានៅសុកសុកមកធ្វើរឿងល្អបែបនេះទេបើមិនបានទៅធ្វើអីខុសទៅចម្លែក ណែនេះបងគិតថាអូននេះមានផ្ទៃពោះហើយអារម្មណ៍របស់អូនមិនសូវល្អទើបបងនេះមើលថែអូននឹងណាហឹមមកហឹមមកអង្គុយមកថ្នមថ្នមណា សាកញ៉ាំទៅឆ្ងាញ់អត់អូនសំណប់ចានអូនណាអូនអាចយ៉ាងម៉េចហើយអូនអូនអូនណាអូនអូនណានេះយ៉ាងម៉េចហើយអូនហ៎ណាហើយនេះប្រហែលជាតបតិចទៅទេដឹងតែមិនលើដល់គេបែបនេះបែបនេះតបឲ្យខ្លាំងខ្លាំងអូអូហើយនេះការងារនឹងវាស្អីណាស់ណាទេនេះអូនមកអង្គុយតបឡើងចង់បាក់ឆ្អឹងតាហើយនេះបងនៅតែមើលមិនឃើញអូនទៀតមែនទេអូគឺបងកំពុងតែជួបមើលការងារពេកហ្នឹងណាជក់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 តែមើលការងារហ្នឹងឯងមួយថ្ងៃ10ម៉ោងនៅកន្លែងធ្វើការទៅហើយណៃជក់មិនឆ្អែតទៀតទេមកផ្ទះក៏យកការងារមកតាមមិនមើលไปសុកទុកអូនខ្លះទេហ៎នេះគិតថាអូនជាតុក្កតាមែនទេអូនមិនមែនបែបនេះទេណាអឺនិយាយអញ្ចឹងអូនឈឺជើងមែនទេមកបងច្បាច់ឲ្យណាមិនបាច់ទេបងធ្វើមិនចេញពីចិត្តអូនមិនមែនជាមនុស្សចិត្តច្រើនទេតែអូនមិនចូលចិត្តទាល់តែអូនប្រាប់តែធ្វើតាមមនុស្សចិត្តទលាយដូចជាអូននេះណាមិនប្រកាន់ច្រើនទេតែបើបងធ្វើដោយសារតែអូននិយាយបែបនេះកុំបាច់ធ្វើអីល្អជាងអូខេថ្ងៃនេះហើយថ្ងៃក្រោយបើចង់បានអីប្រាប់បងមកចុះបងនឹងធ្វើតាមណាហើយប្តីស្អីមិនចេះយកចិត្តប្រពន្ធគេនិយាយបែបនេះមិនមែនមិនចង់ឲ្យច្បាច់ទេគ្រាន់តែឲ្យលួងបន្តិចសោះហើយថៃមិនបានមកលួងបន្តិចទេនេះកំពុងតែនិយាយទូរស័ព្ទជាមួយអ្នកណាគេហ្នឹងនៅផ្ទះមិនព្រមមកឲ្យប្រពន្ធនិយាយសាច់និយាយសាច់បែបនេះប្រកាសជានិយាយជាមួយស្រីមិនខានទេមែនហើយកំពេញកំប៉ោងមកក្រោយនេះទោះបីជាលេបក្រែមម្សៅអស់ពីផ្សារទៀតណាក៏វាមិនស្អាតដែរលែងស្លឹមលែងអីដូចមុនទៀតហើយនេះមនុស្សប្រុសដូចតែគ្នាមែនទេពេលតាក់ទងគ្នាដំបងនិយាយសុទ្ធតែអូនមិនថាពេលណាអូនខ្លាចជាធាត់ខ្លាំងបែបណាអូននៅតែជាទេពអប្សរនៅក្នុងចិត្តរបស់បងរហូតចុះនេះស្អីហាហើយខំចំណាយពេលទាំងកម្លាំងចំណាយទាំងរៀងគឺដើម្បីពោពួកឲ្យគេកើតមកក៏ដាក់តកទៅតាមគេហើយតែគេបែរជាខ្ពើមរៀងដល់កពេញកប៉ោងរបស់យើងនេះហើយយកពេលទៅល្អងល្អិនជាមួយនឹងស្រីផ្សេងនោះមែនទេបងវ៉ាន់បងកំពុងតែពពួកដូចគ្នាចាប់បងមានជួបបញ្ហាដូចខ្ញុំអត់បញ្ហាអីទៅខ្ញុំមិនដឹងទេខ្ញុំមានអារម្មណ៍ថាតាំងពីខ្ញុំពពួកមកប្តីខ្ញុំដូចជាប្លែក គឺគេដូចជាធន់នឹងខ្ញុំឬមួយក៏មកពីខ្ញុំប៉ពោតទៅរូបរាងខ្ញុំប្រែប្រួលបងគិតតែមើលមនុស្សប្រុសឈប់ស្រឡាញ់មនុស្សស្រីឬក៏អាចនឹងមានថ្មីនៅពេលដែលប្រពន្ធប៉ពោមែនទេហើយនេះឯងនិយាយអញ្ចឹងប្តីបងដូចជាមិនអញ្ចឹងផងចុះប្តីបងចាំម៉េចទៅអូប្តីបងហ៎ប្តីបងគឺបែបនេះអូយឃ្លានហើយឃ្លានអូនឃ្លានអូនឃ្លានហ៎អូនឃ្លានអីអូនឃ្លានហ៎គឺឃ្លានមកជូឃ្លានមកជូអឺបាចាំបងទៅយកអូនណាងើបឡើងអូនកើតអីហ្នឹងចង់ក្អួតចាំភ្លែតណាអមកអូនណាមកអូនអូអូអូនយំថាយំមកអូនណាណាណាកណាជួយមកមកអូនគេងទៅណាគេងគេយ៉ាងម៉េចហើយអូនបានធូរខ្លះនៅស្រួលខ្លួនណាបងច្បាញ់ចឹងហើយអូនគេងតែបងឈប់ច្បាច់អូននឹងភ្ញាក់អូខេអូនគេងទៅណាបងជាតួឯកក្នុងភាពយន្តដែរអូនតែងស្រមៃមានន័យលើអ្វីសំខាន់រហូតនិយាយមិនចេញបងមានសិទ្ធិពេញលេញពេញចិត្តលើបងមិនអាចបកស្រាយដល់កាយរាប់មិនអស់មួយក្នុងមួយបានតែអូនធ្លាប់ជួបគឺមានតែបងបងធ្វើឲ្យស្នេហាដំបងលាក់ទុករកឃើញម្ចាស់ឈ្មោះពាក្យដ៏ផ្អែមពីរោបងហៅឈ្មោះអូនអូនហៅឈ្មោះបងអូយហើយមិនក៏ឈប់ច្បាញ់ចឹងស្នេហារមែនតិចយេកូនអើយណែចាំមើលប៉ោងៗទេមិនដែរស្អាតអត់យេតេតេនអើកូនចលីអត់ហ៎ណែណែឆាប់ធំណាឆាប់បានលេងណាកូនសម្លាញ់ឆាប់ការណាឆាប់ការ ក្អូបអត់ កូនអើយឆាប់ធំលឺដែរទេកូនឆាប់ចេញមកលេងជាមួយប៉ាណាកូន កូនណាកូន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 ឆាប់ประกาศកូនឲ្យបងណាយកកូនម្ដងទៀតអូខេដាក់ឈ្មោះកូនអីគេធីតាធីតាគេងទៅណាចាំបងចាំបាច់ជើងឲ្យណាយ៉ាងម៉េចស្រួលទេអូនអូនยังไม่ทายฮะ រមូលកពើជើងនេះ រមូលកពើជើងហ៎មកអូចាំបាច់ហើយยังไม่ហើយបានធូរទេអូយនោះនៅខាងក្រោម ខាងក្រោមហ៎អូយចាំតិចណាអូយមកហើយមកអូនមកលើកជើងមកតិចទៀតចាំតិចណាអូយចុកណាស់ចាំម៉េចអូយនឹងចុកចុកចុកនៅខាងក្រោមហ្នឹងអូយតិចទៀតត្រង់ហ្នឹងយ៉ាងម៉េចហើយបានធូរខ្លាំងនៅអូយបានគ្រាន់បាសហើយបងច្បាញ់ចឹងហើយណាអូយបានធូរហើយមែនទេកូនណាកុំធ្វើបាបម៉ាក់ណាកុំធ្វើបាបម៉ាក់ណាកូនណាម៉ាក់មិនបានគេងនេះហាម៉ាក់ត្រូវអត់ងងុយរហូតដល់9ខែអញ្ចឹងកូនត្រូវទៅនៅស្រួលស្រួលនៅក្នុងពោះរបស់ម៉ាក់ហើយនឹងអាលបានចេញមកឃើញពិភពលោកដ៏ស្រស់ស្អាតនឹងបានលេងជាមួយប៉ានិងម៉ាក់ណាអូខេទេ នោះមើលមុខទេអ្នកណាគេដែលដេកមលក់9ខែនោះនេះភ្នែកអូនហើយនឹងភ្នែកបងអ្នកណាជាំអូននិយាយថាម៉េចហ្នឹងនេះអូនអត់សំណាចណាស់បងឯងនេះយ៉ាប់ហ្មងយប់ឡើងធ្វើអីគេហាត់អីក៏មិនដេកជួលេងហ្គេមមែនទេប្រហែលជាបងមើលទូរទស្សន៍ទេដឹងអញ្ចឹងក៏មើលទូរទស្សន៍ដល់យប់ជ្រៅពេកជួដេកផងណានេះភ្នែកដូចខ្លាឃ្មុំហើយអូខេនេះច្បាច់ត្រង់នោះ ក្លែណាត្រង់នេះ ត្រង់ហ្នឹង ហ្នឹងត្រង់ហ្នឹង បងជាតួឯកក្នុងភាពយន្តដែលអូនតែងស្រមៃមានន័យលើអ្វីសំខាន់រហូតនិយាយមិនចេញ បងនឹងឯងច្បាច់ បងមានសិទ្ធិ យ៉ាងម៉េច ធួយ ពេញចិត្ត តំណឹងហ៎ មិនអាចបកស្រាយដល់កាយរាប់មិនអស់មួយក្នុងមួយម៉ឺនដែលអូនធ្លាប់ជួបគឺមានតែបងបងធ្វើឲ្យស្នេហាដំបងលាក់ទុករកឃើញម្ចាស់ឈ្មោះពាក្យដ៏ផ្អែមពីរោះបងហៅឈ្មោះបង អូយ អូនហៅឈ្មោះ អូយចុកចកៃណាអូយចុកចកៃណាបង ហ៎ អូយ ត្រង់ណា អូ ចាំបងនិយាយឲ្យ នេះត្រង់នេះ ត្រង់ហ្នឹង អូយអូយចុកណាអូយ យ៉ាងម៉េចហើយបានធូរខ្លាំងនៅ ធូប៉ុន្តែមានអារម្មណ៍ថាអូយពិបាកទ្រាំណាស់អូយ ហឹមបងពិតជាអាណិតអូនខ្លាំងណាស់ អូយ បើសិនជាអាចចែករំលែកការឈឺចាប់របស់អូនបាន ការលំបាករបស់អូនបាន បងសុខចិត្តយល់ព្រម នេះនេះបងកាត់អីហ្នឹងនេះបងយំហ៎បងឯងយំមែនថៃបានយំនេះអូនមានកាត់អីឯណាតាមពិតមិញនេះអូនឈឺតិចតិចតាអូនគ្រាន់តែស្រែកខ្លាំងឲ្យបងបារម្ភពីអូនតា តែបងអាណិតអូនណាស់បងឃើញអូនឯងអូនក៏ពិបាកអង្គុយក៏ពិបាកហើយងើបឈរក៏ពិបាកបងពិបាកចិត្តណាស់បងឃើញប្រពន្ធបងពិបាកបែបនេះ អូយប្តីសម្លាញ់សុំតូនណាអូនធ្វើឲ្យបងបារម្ភខ្លាំងតាមពិតមាត់នេះក៏ណាដែរឈឺតិចតិចទេ តែនិយាយថាខ្លាំងខ្លាំងតាមពិតទៅអូនគ្រាន់តែចុករយបន្តិចសោះហ្នឹងបងគ្រាន់តែឆ្លៀអូនបន្តិចទៅគឺបាត់ហើយណាអូនសុំតោដែលធ្វើឲ្យបងបារម្ភណា មិនអីទេហេតុអីក៏ត្រូវសុំទោសបងពិតជាអរគុណអូនខ្លាំងណាស់ដែលអូនទ្រាំលំបាករហូតទៅដល់9ខែក្នុងការពពោះកូនរបស់យើង ព្រោះអូនជាប្រពន្ធរបស់បងបើមិនឲ្យពពោះកូនរបស់យើងធ្វើយ៉ាងម៉េចទៅហឹមមិនអីទេពេលអូនឈឺពេលអូនមិនស្រួលខ្លួនអូននឹងស្រែកប្រាប់បង តែបងកុំភ័យអញ្ចឹងទៀតណាអញ្ចឹងទេលើកក្រោយអូនមិនហ៊ានប្រាប់បងថាអូនមិនស្រួលខ្លួនទេ អញ្ចឹងទៀតហើយ គួរឲ្យស្រឡាញ់ណាស់ អញ្ចឹងបងឆ្លីទៀតណាតាមពិតទៅមនុស្សស្រីយើងក៏ណាស់ដែរចូលចិត្តចង់ឲ្យគេបារម្ភហើយដល់ពេលឃើញគេបារម្ភពីខ្លួនខ្លាំងក៏អាណិតគេមិនដឹងធ្វើយ៉ាងម៉េចទេធ្វើម៉េចបើចិត្តវាអញ្ចឹងនេះអញប្រកាសឲ្យមែនទេថាប្តីឯងមិនដែលធ្វើសកម្មភាពដូចជាប្តីបងធ្វើដាក់បងកំឡុងពេលដែលបងកំពុងពពោះនោះហឹមខ្ញុំមិនដឹងទេមែនហើយឬមួយក៏អ្នកដែលប្រែប្រួលគឺជាខ្ញុំខ្ញុំអាចនឹងគិតច្រើនហើយនឹងឆាយឆាយពេកទៅដឹងព្រោះនៅពេលដែលគេធ្វើល្អដាក់ខ្ញុំខ្ញុំមិនដែលចាំទេខ្ញុំចាំអ្វីដែលគេធ្វើបង្ើយកតាយដាក់ខ្ញុំបងដឹងទេពេលខ្លះខ្ញុំដេកយល់សប្តិឃើញគេមានស្រីទៀតផងហ៎ថាម៉េចហើយពេលខ្លះទៀតគេនិយាយទូរស័ព្ទក៏ខ្ញុំគិតថាគេនិយាយជាមួយនឹងស្រីខ្ញុំតែងតែគិតបែបនេះបងចាំស្ដាប់មើលណា ស្បែករបស់អូនណាទុនក្រអូបរលោងមិនដូចជាស្បែកប្រពន្ធរបស់បងទេស្ងួតគ្មានជាតិបែកស្រកាគ្រាន់តែមានកូនសោះស្បែកបែកស្រកាជាងនឹងទៅទៀតហើយបើក្លិនវិញណានិយាយវាថាខ្មឹសខ្មឹសស្អុយជាងកដោប្រេងទៅទៀតក្លិនឲ្យស្អុយបើអញ្ចឹងមែននោះ គ្មានប្រុសណាគេនៅចិត្តបានទេពេលខ្លះស្អុយក្លៀកធំក្លិនខ្លួនបងទ្រាំបានទេពេលដែលបងចេញទៅហើយមកបន្ទោបងមិនបានមែនអត់អាប្តីហេសយនេះបងកំពុងតែទៅរកស្រីមែនទេនេះអូននិយាយពីអីហ្នឹងអូនកំពុងតែសួរបងនេះកំពុងតែចង់ទៅរកនាងហ្នឹងទៀតហើយមែនទេអូនណាអូននិយាយពីរឿងស្អីហ្នឹងបងស្ដាប់មិនយល់ទេស្រីស្រីអីស្រីមួយណាគឺស្រីដែលបងយកវាមកដាំស្លនៅក្នុងផ្ទះបាយកាលប្រយប់មិញនោះអីអូនឃើញច្បាស់ផ្ទាល់នឹងភ្នែកណាហើយបងថែមទាំងអបសរសើរថាសាច់វាស្អាតក្លិនវាក្រអូបជាងអូនទៀតអូនណាលើច្បាស់នឹងទៅជាហើយមានរឿងអីដែលត្រូវប្រកែកទៀតទេអូននេះដូចជាគិតច្រើនពេកហើយណារហូតដល់យល់សពអីបែបនេះកុំធ្វើបែបនេះអីណាប្រពន្ធសម្លាញ់កុំគិតច្រើនអីបងមានការរវល់បន្តិចណាមកឲ្យកបោបងមកអត់ទេអត់មិនអោយលោកត្រាតែបងប្រាប់ការពិតសិនថាបងយកស្រីនោះតលាក់ទុកណៃណាកាលពេលយប់មិញបងដាក់ថ្នាំងងុយកេងឲ្យអូនហើយបណ្ដោះវាចេញទៅតាមក្រោយផ្ទះហើយមែនទេឆាប់ប្រាប់អូនភ្លាមមកណែអូនសម្លាញ់បងថាអូននេះកាន់តែវែងឆ្ងាយហើយណាអូនេះចង់ថាអូនគិតច្រើនអញ្ចឹងមែនទេបើបងមិនប្រែប្រួលអូនក៏មិនគិតច្រើនដែរបាទអូនប្រពន្ធបងនេះមិនគិតច្រើនទេណាមែនទេសំណប់ចិត្តឲ្យបងទៅធ្វើការសិនណាចាំប្តីមកវិញចាំនិយាយពីរឿងនេះល្អទេហេតុអីបានជាវាមកនៅនឹងជើងបានបើជប់មិញដូចជាមិនបានជួយវាមកពាក់ផងហើយយ៉ាងណាក៏យ៉ាងណាចុះស្ត្រីមានផ្ទៃពោះគឺអាចប្រែប្រួលអញ្ចឹងហើយបងក៏អញ្ចឹងដែរតែបងនេះរៀនគ្រប់គ្រងអារម្មណ៍ហើយសម្រួលចិត្តខ្លួនឯងវិញព្រោះខ្លាចប៉ះពាល់ដល់កូននៅក្នុងពោះប្តីយើងគេមិនបានប្រែប្រួលទេពេលខ្លះបងក៏អាណិតប្តីបងដែរដែលលំបាកយប់ខ្លះអត់ងងុយបងក៏មិនដឹងដែរពេលខ្លះងើបមកទាន់ណាគាត់ក៏ច្បាច់ជើងឲ្យពេលខ្លះដេកលក់ទាំងស្រុះខ្លួនឯងមានដែរមានអារម្មណ៍បែបនេះទេអូគឺធ្លាប់មានអារម្មណ៍បែបហ្នឹងប៉ុន្តែស្មានតែយកសັບខ្មោចមកសាក់ឲ្យតាឯងនេះពិតជាឈួតពេកហើយណែគិតច្រើនពេកហើយណាមែនហើយបងអញ្ចឹងតាមពិតទៅខ្ញុំក៏អត់ធុញណាស់ហើយមើលទៅនាងប្រហែលជាប្តីរបស់ខ្ញុំទ្រាំនឹងខ្ញុំខ្លាំងហើយនេះបងទៅធ្វើការទាំងព្រឹកបែបនេះទៀតហើយមែនទេបានចុះអូនមានអារម្មណ៍ចាំម៉េចដែរបានស្រួលខ្លួនខ្លះទេព្រឹកនេះមិនស្រួលខ្លួនប្រហែលទេមានអារម្មណ៍ថាភ្លាវមាត់ហើយវិលមកបើអញ្ចឹងមិនបាច់ក្រោកទេណាអូនគេងបន្តទៀតចុះបើមានការអីខលទៅរកបងភ្លាមណា ហើយ ហើយបើសួរបែបហ្នឹងណាហើយទៅធ្វើការដដែលសួរគេធ្វើអីហ៎ស្មានថាប្រាប់ថាវិលមកហើយសុំច្បាប់ពីការងារនៅមើលថែអូនតែបងបានចេះតែធ្វើការឲ្យអូននៅផ្ទះតែម្នាក់ឯងបែបនេះហ៎ប្តីស្អីមិនចេះយកចិត្តប្រពន្ធសោះគិតថាការងារសំខាន់ជាងប្រពន្ធដែលចិត្តគ្រប់ខែបែបនេះមែនទេធ្វើខុសហើយហើយចង់យកទៅដល់កុំកាយនេះមកលងហីគិតថានៅរួចខ្លួនមែនទេមិនញ៉ាំទេអូនណានេះបងបារម្ភពីអូនណាប្រពន្ធសម្លាញ់អូនអូនបើទ្វារណាຕົកពាក្យបារម្ភຕົកពាក្យប្រពន្ធសម្លាញ់ហ្នឹងតែនិយាយជាមួយស្រីផ្សេងទៅស្រីដែលបងនិយាយទូរស័ព្ទមុនហ្នឹងអូននេះមិនមែនល្ងងទេដែលចិត្តតែតាមស្ដាប់បងរហូតនោះទេណាមនុស្សប្រុសដូចតែគ្នាទេពេលដែលមិនបានក៏តាមថែដល់ពេលបានទាំងអស់ហើយចាប់ផ្ដើមលែងខ្វាយខ្វល់អីទាំងអស់ចាំមើលតែអូនលែងប៉ោងពេលណាបងឯងប្រកាសជាដឹងគ្នាមិនខាននោះទេហើយយប់នេះបែងចែកកន្លែងកេងទៅមិនបាច់កេងជាមួយគ្នាទេមិនចង់ឲ្យកូនកាត់ដូចមនុស្សបានតែសម្ដីហើយហើយក្រែងប្រាប់ថា1ម៉ោងទៀតនឹងមកដល់ផ្ទះនេះ2ម៉ោងទៅហើយហេតុអីបានជាមិនទាន់ខៃមកដល់បែបនេះហ៎តែក៏មិនលើកំពុងតែធ្វើស្អីទៅលេខទូរស័ព្ទដែលលោកអ្នកកំពុងហៅមិនអាចតាក់ទងបានទេហើយហើយតែក៏មិនលើនេះកំពុងតែធ្វើស្អីហ៎ឬក៏កំពុងតែធ្វើស្អីអូឬមួយក៏កំពុងតែងូតទឹកឬក៏កំពុងតែស្លៀកខោអាវបែបបញ្ញាបញ្ញាខ្លាំងតែមិនលើកបែបនេះលេខទូរស័ព្ទដែលលោកអ្នកកំពុងហៅមិនអាចតាក់ទងបានទេនៅពេលនេះលេខទូរស័ព្ទដែលលោកអ្នកកំពុងហៅមិនអាចតាក់ទងបានទេនៅពេលនេះហើយដឹងហើយថាប្រពន្ធកំពុងតែគ្រប់ខែប្រពន្ធណាត្រូវការប្តីនៅក្បែរស្អប់បំផុតហើយមនុស្សបានតែសម្ដីហេតុអីក៏ចេះតែធ្វើឲ្យគេអន់ចិត្តម្ដងហើយម្ដងទៀតបែបនេះហើយមិនបាច់តែចាក់សារឲ្យទេតែទឹកជោគបែបនេះក៏ល្អហើយឲ្យសមមុខឲ្យដឹងខ្លួនឯងខ្លះឲ្យដឹងខ្លួនថានៅពេលដែលគេមិនបានអើពើបែបនេះຕົកខ្លួនឯងចាំមិនរវល់បែបនេះមិនខ្វល់បែបនេះថាអារម្មណ៍នឹងវាយ៉ាងណានោះរងាញាក់អញ្ចឹងទេឲ្យសមមុខប្តីដែលមិនយកចិត្តទុកដាក់ជាមួយនឹងប្រពន្ធកុំសង្ឃឹមថាអូននឹងចិត្តទន់បើកទ្វារឲ្យបងនោះគ្មានថ្ងៃទេ ញបើមានសោដែរមិនក៏មិនចាក់សោចោល គឺបងភ្លេចសោនៅផ្ទះហ្នឹងណាហើយទូរស័ព្ទរបស់អូនបងខលមកលើទូរស័ព្ទទៀតតោះចូលផ្ទះទៅ នឹងឯងមនុស្សប្រុសណាពេលដែលប្រពន្ធពោះពោះ9ខែ10ថ្ងៃនោះមនុស្សប្រុសក៏ត្រូវតែទ្រាំខ្លាំងបំផុតដែររយៈពេល9ខែ10ថ្ងៃណាគឺគ្រប់មនុស្សតែងតែបែបនឹងហើយឲ្យតែស្វាមីល្អឥឡូវបងសួរឯងប្តីឯងមានដែរជាប់ផ្ទះយប់ទេអត់ទេជាប់ប្តីឯងដែលនាំឯងទៅពិនិត្យផ្ទៃពោះទេនាំទៅតាចុះប្តីឯងដែលធ្វើអាហារឲ្យញ៉ាំទេធ្វើហើយចុះពេលឯងចង់ញ៉ាំអីនោះគេទៅទិញឲ្យឯងញ៉ាំទេទិញហើយបែបនេះហើយឯងចង់បានអីទៀតគឺមិនដឹងនឹងណាចេះតែមានអារម្មណ៍ថាគេអាចនឹងឈប់ស្រឡាញ់ខ្ញុំនៅពេលដែលគេឃើញខ្ញុំកប៉ិងកប៉ាងបែបនេះហើយឯងឈប់គិតទៀតទៅយល់ទេថាហើយចាប់ពីថ្ងៃនេះទៅត្រឡប់ទៅវិញមើលរកចំណុចល្អរបស់គេឈប់មើលចំណុចអាក្រក់របស់គេអង្គុយសង្ស័យអង្គុយចាំតែចាប់កំហុសតើនឹងបានអ្វីមានក្តីសុខនៅក្នុងចិត្តអរគុណបងសម្លាញ់បងយល់ចិត្តព្រោះបងកំពុងតែពពោះដូចគ្នាមនុស្សស្រីពពោះណាគឺបែបនេះឯងហើយយើងក៏សំណាងដែលបានប្តីល្អអញ្ចឹងក៏ត្រូវតែចេះថែរក្សាមានន័យលើអ្វីសំខាន់រហូតនិយាយមិនចេញបងមានសិទ្ធិពេញលេញពេញចិត្តលើបងមិនអាចបកស្រាយដល់កាយរាប់មិនអស់មួយក្នុងមួយម៉ឺនដែលអូនធ្លាប់ជួបគឺមានតែបងបងធ្វើឲ្យស្នេហាដំបងលាក់ទុករកឃើញម្ចាស់ឈ្មោះពាក្យដ៏ផ្អែមពីរោបងហៅឈ្មោះអូនបងទៅធ្វើការឲ្យអូនសម្លាញ់ចាំជួបគ្នាណាអូនសម្លាញ់បងស្រឡាញ់អូនហើយនឹងកូនណាអូនអូន អើជប៉ុនណាបងបងពិតជាអរគុណអូនណាប្រពន្ធសម្លាញ់ដែលខំលះបង់ជីវិតដើម្បីកូនថ្ងៃនេះឲ្យបងបងពិតជាស្រឡាញ់អូននិងកូនខ្លាំងណាស់អូនដឹងទេណាតែអូនលែងជាមនុស្សស្រីដែលស្អាតដូចជាថ្ងៃដំបូងទៀតហើយដូចពេលដំបូងដែលយើងបានជួបគ្នានោះណាក្លិនក៏លែងក្អប់ដូចពេលមុននេះបងមិនប្រកាន់ទេមែនទេហេតុអីបានបងត្រូវប្រកាន់នោះអូនគឺជាមនុស្សស្រីដែលបងស្រឡាញ់ហើយលះបង់សម្រាប់បងច្រើនដល់ថ្នាក់នេះនោះចុះបងមិនខឹងហើយក៏មិនអន់ចិត្តដែរនៅពេលដែលអូនចោតបងផ្ដេសផ្ដាសនៅពេលដែលអូនពោពោះនោះក្រែងមនុស្សស្រីដែលមានផ្ទៃពោះនោះពូកែគិតច្រើនមែនអូនពូកែសម័យសម័យទោះបីខុសពីការពិតក៏ដោយតែបងទ្រាំបានណាបងមិនធ្វើបងមិនប្រកែកទេបងចង់ធ្វើជាប្តីល្អមើលថែអូននិងសុខភាពកូននៅក្នុងផ្ទៃនេះណាបែបនេះហើយតើនៅពេលដែលអូនរករឿងបងបងមិនប្រកាន់មិនឆ្លោះជាមួយនឹងអូនមែនទេបងជាតួឯកក្នុងភាពយន្តដែលអូនតែស្រមៃមានន័យលើអ្វីសំខាន់រហូតនិយាយមិនចេញបងមានសិទ្ធិពេញលេញពេញចិត្តលើបងបានហើយណាឈប់យំត្រាម៉ាទៀតទៅគ្រាន់តែចាំថាទោះបីជាអូនកប៉ោងយ៉ាងណាក៏ប្តីម្នាក់នេះនៅតែស្រឡាញ់អូន ស្រឡាញ់រហូតទៅ ដឹងហើយនៅ បងដូចក្នុងភាពយន្តស្នេហារ៉ូមែនទិកបងជាតួឯកក្នុងភាពយន្តដែលអូនតែងស្រមៃមានន័យលើអ្វីសំខាន់រហូតនិយាយមិនចេញបងមានសិទ្ធិពេញលេញពេញចិត្តលើបងមិនអាចបកស្រាយដល់កាយរាប់មិនអស់មួយក្នុងមួយម៉ឺនដែលអូនធ្លាប់ជួបគឺមានតែបង បងធ្វើឲ្យស្នេហាដំបងលាក់ទុករកឃើញម្ចាស់ឈ្មោះពាក្យដ៏ផ្អែមពី